បាទក្រុមអនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនលោកពូលោកពីងលោកអ៊ំបាទជួបគ្នាជាថ្មីម្ដងទៀតហើយជាមួយខ្ញុំបាទសុខហេងបាទថ្ងៃនេះខ្ញុំបាទបាននាំយកឡាន Highlander ស៊េរីឆ្នាំ2003បាទពណ៌ទឹកប្រាក់បាទជាប្រភេទឡានមូលបាទឡាននេះគឺម្ចាស់គាត់ប្រើតិចមែនតើបាទឡានទុកចោលតែក្នុងផ្ទះទេបាទហើយឥឡូវនេះគាត់ធ្វើការលក់ដោះដូរដើម្បីឡើងស៊េរីដូរស៊េរីបាទអញ្ចឹងពុកម៉ែបងប្អូនពូលោកមីងដែលចង់បានឡានស្អាតម្ចាស់ដើមប្រើផ្ទាល់បាទជាមួយនឹងឡានម្ចាស់ប្រើតិចបាទឡាននេះមកយើទៅភិនភាកឡានវិញដូចឡានសនុំនៅអាមេរិកអញ្ចឹងបងប្អូនបាទឡានអត់ម្ចាស់អត់ស្ូវប្រើទេបាទទឹកថ្នាំសាច់ដែកគឺនៅស៊ីនចូល 95% ណាពុកម៉ែបងប្អូនបាទថ្មីមែនតើបាទឡាននេះបាទថ្មីមែនតើបាទសបកវិញគឺថ្មី5គ្រាប់បាទចង្កៀងនេះគឺនៅស៊ីនទាំងអស់បាទអត់ទាន់មានប៉ះពាល់ធ្វើចំណុចណាទេបាទពុកម៉ែបងប្អូនលោកពូលោកមីងអ៊ំដែលកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារចង់បានប្រភេទឡានស្អាតម្ចាស់ដើមប្រើផ្ទាល់មកជាមួយនឹងឡានម្ចាស់អត់សូវប្រើបាទឡាននេះនៅថ្មីបាទសង្ឃថាបើកូនកុំុំវិញគឺសម្ោចវាជ្រុះបាទជាមួយនឹងទឹកសាច់ថ្នាំសាច់ដែកវិញបាទបងប្អូនណាបាទគឺខ្ចីមែនតើថ្មីមែនតើស្អាតមែនតើបាទហើយជាមួយនឹងសបកយ៉ាងថ្មី5គ្រាប់បាទជាមួយនឹងចង្កៀងនេះគឺនៅថ្មីភ្លឺថ្លាល្អបាទបងប្អូនណាបាទថ្មីបាទជាមួយនឹងបណ្ណាមុខអីគឺអត់ទាន់មានស្លេកស្លោកឆ្កូតស្នាមអីទេបាទហើយពិសេសជាមួយនឹងឡានដែលមានប្រាក់លេខភ្នំពេញ PRO0252 បាទបងប្អូនបាទពុកម៉ែបងប្អូនបាទឃើញតែភិនពាកនេះបាទដឹងហើយដឹងថាថ្មីតែម្ដងបាទដឹងថាស្អាតតែម្ដងបាទអត់មានទាស់អត់មានចំណុចខ្វះខាតបាទទឹកថ្នាំវិញគឺមកជុំនៅស៊ីនចុង 9% បាទសុបបាញ់តែកាងមុខកាងក្រោយទេបាទឡាននេះបាទទឹកថ្នាំវិញបាញ់តែកាងមុខកាងក្រោយទេបាទតែជាមួយនឹងសបកយ៉ាន់ពុកម៉ែបងប្អូនបាទថ្មីមែនតើស្អាតមែនតើបាទបើសបកវិញនៅថ្មី 95% បាទពុកម៉ែបងប្អូនបាទសបកហើយជាមួយនឹង limited full ពេញតែម្ដងបាទជាប្រភេទ limited full ពេញហើយទឹកថ្នាំវិញគឺនៅស្អាតអត់មានចំណុចទាស់ខ្វះខាតទេបាទជាមួយនឹងធ្នើជាន់ជើងបាទវាដបូលលើហើយក៏ជាប្រភេទឡានបើកដបូលបាទបងប្អូនណាបាទជាប្រភេទ limited បើកដបូលបាទថ្មីហើយស្អាតមែនតើបាទអត់មានចំណុចទាស់ខ្វះខាតទេបាទហើយទឹកថ្នាំវិញគឺភ្លឺរលោងបាទស្អាតមួយជុំតែម្ដងបាទបងប្អូនបាទធានាជូនឡានដាក់អត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះអត់មានកតោស្ងោដូពណ៌បាទធានាជូនពុកម៉ែបងប្អូនបាទជាមួយនឹងម៉ាស៊ីនប្រអប់លេខស្អាតបាទម៉ាស៊ីនត្រជាក់ជើងក្រមខ្ចីញញបាទម៉ាស៊ីនត្រជាក់ជាក់រងាតែម្ដងបាទហើយជាប្រភេទឡានមូលមួយជុំបាទឡាននេះគឺនៅស៊ីនមួយជុំពុកម៉ែបងប្អូនបាទអត់ទាំងសាច់ដែកទាំងទឹកថ្នាំទាំងឡានដែលអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទជាមួយនឹងផ្នែកក្រោយនេះពុកម៉ែបងប្អូនបានឃើញហើយបាទខ្ញុំបានធ្វើការថតមួយមួយយឺតយឺតឲ្យពុកម៉ែបងប្អូនមើលតាន់បាទជាមួយនឹងពិនភាកបាទកតុយត្រីបាទរួចរាល់ជាស្រេចបាទជាមួយនឹងអាសូតូយូតាបាទ Highlander បាទឬក៏ជាប្រភេទ6ម៉ាស៊ីនបាទឡាននេះបាទថៃ03ឆ្នាំខ្ពស់បាទ03ណាពុកម៉ែបងប្អូនបាទអញ្ចឹងជាប្រភេទឡានស្តង់ដាចំតែម្ដងបងប្អូនបាទហើយជាមួយនឹងតម្លៃក៏ធូរថ្លៃបាទតម្លៃក្រោមទីផ្សារទេបាទហើយបើទឹកថ្នាំវិញរកកន្លែងទោះអត់មានទេបងប្អូនបាទហើយជាមួយនឹងការលេងរៀបចំរួចរាល់ជាស្រេចបាទគ្មានកន្លែងទោះគ្មានចំណុចទោះទេបងប្អូនណាបាទធានាអត់មានទោះបាទហើយជាមួយនឹងឡាននេះបើនិយាយទៅដូចខ្ញុំបានជម្រាបជូនពុកម៉ែបងប្អូនថាជាប្រភេទឡានមូលបាទ 95% ហើយឡាននេះបាទមូលនៅ 95% ហើយអត់មានចំណុចទាស់ទេបាទសបកយ៉ាងថ្មីបាទទឹកថ្នាំនៅស៊ីន 90% បាទជាមួយនឹងចង្កៀងនេះគឺនៅថ្មីភ្លឺថ្លាល្អបាទបណ្ណាអីគឺនៅស្អាតបាទជាមួយនឹងឡានដែលមានប្លាកលេខភ្នំពេញបាទ PRO0252 ហើយជាប្លាកលេខវែងទៀតបងប្អូនបាទលេខប្លាកលេខវែងរួចរាល់ជាស្រេចតែម្ដងបាទបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនលោកពូលោកមីងបានឃើញហើយបាទជាមួយនឹងប្លុកម៉ាស៊ីនគឺនៅថ្មីស្អាតអត់មានចំណុចទាស់បាទជាមួយនឹងផ្នែកធ្នឹមខាងមុខនេះបាទពុកម៉ែបងប្អូនបាទនៅស្អាតស៊ីនបាទឡាននេះដូចនៅអាមេរិកចឹងបាទពុកម៉ែបងប្អូនបាទថ្មីមែនតើបាទសាច់ដែកទឹកថ្នាំគឺគ្មានចំណុចទាស់ហើយយើងមើលជាមួយនឹងក្លុកកលៀតសាច់ដែកខាងក្រោមវិញបាទពុកម៉ែបងប្អូនណាបាទសាច់ដែកគ្មានទាស់ទេបាទនៅខ្ចីញញតែម្ដងបាទអត់មានទាស់ចំណុចណាទេបាទជាមួយនឹងសាច់ដែកបាទខ្ញុំបាទធ្វើការថតបង្ហាញឲ្យឃើញគ្រប់ក្លុកកលៀតទាំងអស់បាទជាមួយនឹងអាគុយថ្មីបាទហើយជាមួយនឹងសាច់ដែកភ្លីបាទសាច់ដែកភ្លីនេះគឺនៅស៊ីនទាំងអស់បាទជាមួយនឹងលេខកូដតួ
បាទលីកូទួននឹងមកជុំហើយជាមួយនឹងសាច់ដែកជើងបូមបាទនៅស៊ីនទាំងអស់បងប្អូនណាបាទធ្វើការថតមួយមួយឲ្យពុកម៉ែបងប្អូនបានឃើញបាទគូប្លុកក្លៀតបាទជាមួយនឹងក្លៀតស្មានេះគឺនឹងស្អាតដូចគ្នាបាទអត់មានខូចខាតទេបាទហើយសាច់ដែកនេះបាទធ្នឹមកដាលបងប្អូនបាទថ្មីមែនតើបាទហើយជាមួយនឹងលេខទួឯងគឺនៅខ្ចីញញបងប្អូនបាទលេខទួបាទនិយាយទៅឡាននេះដូចឡាននៅអាមេរិកចឹងបងប្អូនបាទត្បិតតែឡានមកដល់ស្រុកខ្មែរហើយឡានប្រើមែនតែឡានថ្មីដូចឡាននៅអាមេរិកចឹងបងប្អូនបាទថ្មីមែនតើស្អាតមែនតើណាបងប្អូនបាទគូប្លុកក្លៀតអស់អត់មានចំណុចទាស់ទេបងប្អូនបាទអត់មានចំណុចទាស់ទេហើយយើងមើលក្លុកក្លៀតសាច់ដែកបាទសាច់ដែកថ្មីមែនតើបងប្អូនបាទថ្មីមែនតើបាទបងប្អូនបងប្អូនលោកពូលោកមីងដែលចង់បានឡានស្អាតបាទជាប្រភេទឡានមូលបាទឡានស៊ីនបងប្អូនបាទឃើញហើយបាទជាប្រភេទឡានស៊ីនឡានមូលតែម្ដងបាទជាមួយនឹងការថតបង្ហាញឲ្យឃើញអស់ច្បាស់លាស់តែម្ដងបាទហើយជាមួយនឹងក្លុកកលៀតសាច់ដែកបាទអត់មានចំណុចទាស់ទេបាទបាទអត់មានចំណុចទាស់ទេបាទថ្មីមែនតើបាទតែជាមួយនឹងម៉ាស៊ីនវិញនេះបាទជាប្រភេទម៉ាស៊ីន V6 កម្លាំងម៉ាស៊ីន 3.0 បាទតែជាមួយនឹងម៉ាស៊ីនអត់មានសើមអត់មានហើយបាទនៅថ្មីស្អាតមែនតើបាទម៉ាស៊ីនបាទយូរម្ចាស់គាត់ខបទុកនៅតែក្នុងផ្ទះទេបាទហើយឥឡូវនេះគាត់ធ្វើការលក់ដោះដូរសេរីបាទហើយជាមួយនឹងធុងទឹកនេះគឺនៅថ្មីបាទគម្របធុងទឹកបាទសាច់កញ្ច្រែងធុងទឹកនេះគឺនៅថ្មីស៊ីនហើយជាមួយនឹងលេខធ្នឹមនេះគឺនៅទាំងអស់បាទលេខធ្នឹមនេះបាទហើយជាមួយនឹងប្រព័ន្ធភ្លើងគ្រឿងជ័រម៉ាស៊ីនប្រអប់លេខអត់មានទាស់ទេបាទបងប្អូនបាទជន់ស្ទុះបាទកម្លាំងខ្លាំងមែនតើបាទចៃឡាននេះប្រភេទឡានសំណុំតែម្ដងបាទបងប្អូនណាបាទហើយយើងមើលស្បែកតែដបូលក្របម៉ាស៊ីននេះក៏គឺនៅថ្មីអត់មានទាស់ទេបាទសាច់ដែកគឺនៅខ្ចីញញតែម្ដងបាទបងប្អូនបាទបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងក្នុងបន្ថែមទៀតជូនពុកម៉ែបងប្អូនបាទបាទជាមួយនឹងសាច់ជាន់ជាងទ្វាបាទនៅថ្មីស្អាតបាទមិនស្លេកស្លោកមិនបាក់បែកមិនខូចខាតបាទអត់មានឆ្កូតអត់មានស្នាមទេបាទជាមួយនឹងសាច់ដែកបាទលេខកូតួគឺនៅមកជុំស្អាតអត់មានទាស់បាទបងប្អូនបាទហើយជាប្រភេទ limited full ping បាទមញ៉េ JBL បាទបាស់ JBL ហើយជាមួយនឹងក្លុកក្លៀតសាច់ដែកបាទអត់មានកលែងទាស់ទេបាទបងប្អូនបាទខ្ចីញញតែម្ដងបាទខ្ចីញញតែម្ដងបាទបងប្អូនបាទថៃក្លុកក្លៀតសាច់ដែកបាទកងតបជាកញ្ចក់គ្រឿងជាប់នៅស្អាតបាទហើយជាមួយនឹងសាច់ជាប់តាប់ឡូបាទអត់មានស្លេកស្លោអត់មានបាក់បែកខូចខាតបាទជាមួយនឹងគ្រឿងជាប់គឺនៅថ្មីនៅស្អាតបាទនេះនៅស្អាតមែនតើបាទបងប្អូនបាទអត់មានចំណុចទាស់ទេបាទជាមួយនឹងឡានមួយគ្រឿងនេះបាទកងតកឡូកងតសាំងបាទនេះបងប្អូនបាទនៅដំណើរការល្អហើយជាមួយនឹងសាច់ជាប់តាប់ឡូបាទអត់ស្លេកស្លោអត់បាក់បែកអត់ខូចខាតបាទនៅថ្មីនៅស្អាតមែនតើបាទជាមួយនឹងឡានឆ្នាំ2003ហើយតាប់ឡូមញ៉េបាទប្រើម៉ាស៊ីនត្រជាក់បាទជាមួយនឹងដៃចកឹះលេខបាទបងប្អូនណាបាទនៅថ្មីស្អាតមែនតើហើយជាប្រភេទ limited full ping បាទប្រអប់ដាក់អាវ៉ាន់នេះគឺនៅស្អាតបាទហើយជាមួយនឹងសាច់ជាប់អញ្ចឹងបាទអត់មានស្លេកស្លោអត់មានបាក់បែកខូចខាតទេបាទនៅថ្មីមែនតើស្អាតមែនតើបាទហើយជាមួយនឹងពូកអីគឺនៅស្អាតបាទអត់មានខូចខាតអត់មានស្លេកស្លោទេបាទនៅថ្មីបាទនៅខាងនេះក៏ដូចគ្នាបាទជាមួយនឹងស្រោមពូកវិញគឺអត់មានទាស់បាទហើយបើសាច់ដែកវិញគឺធានាជូនពុកម៉ែបងប្អូនបាទមិនទាស់មិនស្លេកស្លោមិនខូចខាតបើសិនជាមានចំណុចទាស់ខ្វះខាតបាទជូនសហ៊ុយពុកម៉ែបងប្អូនទៅផ្ទះវិញទៅពុកម៉ែបងប្អូនបាទធានាថ្មីមែនតើបាទជាមួយនឹងឡាននេះគឺធានាជូនថ្មីបាទជាមួយនឹងសាច់ដែកបាទជាមួយនឹងខាងនេះក៏ដូចគ្នាបាទអត់មានស្លេកស្លោអត់មានបាក់បែកខូចខាតទេបាទនៅថ្មីស្អាតមែនតើបាទហើយជាមួយនឹងកៅស៊ីនបាទកៅស៊ីនទឹកថ្នាំស៊ីននៅទាំងអស់បាទកៅទឹកថ្នាំស៊ីននៅទាំងអស់ឥឡូវយើងមើលផ្នែកខាងក្រោយវិញបាទជាមួយនឹងផ្នែកខាងក្រោយក៏ដូចគ្នាបាទមិនស្លេកស្លោមិនបាក់បែកមិនខូចខាតបាទនៅថ្មីនៅស្អាតបាទអត់មានទាស់ទេបាទជាមួយនឹងសាច់ដែកអីគឺនៅខ្ចីញញតែម្ដងបាទឥឡូវយើងមើលផ្នែកខាងក្រោយវិញបាទជាមួយនឹងសាច់ជាន់ជាងនេះបាទអត់ស្លេកស្លោអត់បាក់បែកអត់ខូចខាតបាទនៅថ្មីស្អាតបាទបងប្អូនណាបាបាទថ្មីមែនតើណាបងប្អូនបាទថ្មីមែនតើបាទឡាននេះបាទហើយយើងមើលជាមួយនឹងបាស់ JBL ហីបាទបាស់ JBL មញ៉េ JBL ហើយជាមួយនឹង
សាច់ជាន់ជាងទ្វាបាទមិនស្លេកស្លោកមិនបាក់បែកបាទជាមួយនឹងសំពុកថ្មីបាទសំពុកនេះគឺនៅថ្មីអត់មានទាស់ទេបាទអត់មានឆ្កូតអត់មានស្នាមអត់មានស្លេកស្លោកទេបាទបងប្អូនបាទលោកពូលោកមីងលោកអ៊ំដែលកំពុងស្វែងរកបាទជាឬក៏ចង់បានជាប្រភេទឡានមូលឡានសំណុំបាទបងប្អូនអាចមកមើលបានបាទធានាអត់មានទាស់ទេបាទធានាអត់មានទាស់ទេបាទបងប្អូនណាបាទហើយយើងមើលជាមួយនឹងក្លុកកលៀតសាច់ដែកបាទកលៀតកង់នេះគឺនៅខ្ចីញញតែម្ដងបាទអត់មានពុកមានច្រេះឡើងក្ហមអីអត់មានទេបាទបងប្អូនបាទថ្មីមែនតើបាទហើយនឹងសបកអីគឺនៅថ្មី 95% បាទសបកថ្មីហើយនេះយើងមើលជាមួយនឹងផ្នែកខាងក្រោយវិញបាទជាមួយនឹងផ្នែកខាងក្រោយនេះគឺធំស្លាស់ទលាយបងប្អូនបាទអាចដាក់អវ៉ាន់បានច្រើនហើយជាមួយនឹងសាច់ដែកគ្រឿងជ័របាទអត់មានឆ្កូតអត់មានស្នាមទេបាទបងប្អូនណាបាទអត់មានឆ្កូតស្នាមទេបាទស្អាតមែនតើបាទជាមួយនឹងគ្រឿងជ័រវិញបាទស្អាតមែនតើហើយខាងនេះក៏ដូចគ្នាបាទនៅស្អាតណាស់បងប្អូនបាទអត់មានឆ្លេកស្លោកឬក៏ឆ្កូតស្នាមទេឡាននេះម្ចាស់គាត់យកមកទុកតចោលនៅតែផ្ទះទេបាទហើយយើងមើលជាមួយនឹងក្អីធំធំស្លាស់ទលាយបាទបងប្អូនបាទហើយខាងក្នុងនេះយើងមើលទៅស្អាតមែនតើណាបងប្អូនបាទហើយនឹងដបូលឡំពុងនេះគឺនៅថ្មីបាទពិសេសជាមួយនឹងដបូលបើកគឺនៅដំណើរការល្អបាទនៅជាមួយនឹងក្លុកកលៀតសាច់ដែកផ្នែកខាងក្រោយនេះបាទគឺនៅស្អាតបាទអត់មានទាស់ទេបាទនៅស្អាតមែនតើខាងនេះក៏ដូចគ្នាបាទជាមួយនឹងការថតបង្ហាញភិនពាកជូនពុកម៉ែបងប្អូនឲ្យបានឃើញថាជាមួយនឹងសាច់ដែកស៊ីនទឹកថ្នាំស៊ីនបាទអត់ទាន់មានប៉ះពាល់ធ្វើចំណុចណាទេបាទសាច់ដែកស៊ីនកៅស៊ីនបាទនៅទាំងអស់អត់មានប៉ះពាល់ចំណុចណាទេបាទពុកម៉ែបងប្អូនណាបាទឥឡូវយើងមើលជាមួយនឹងកលៀតកង់បាទកលៀតកង់នេះក៏ដូចគ្នាបាទនៅសាច់ដែកស៊ីនបាទនិយាយទៅឡាននេះដូចឡាននៅអាមេរិកចឹងបាទនៅថ្មីមែនតើណាបងប្អូនណាបាទជាមួយនឹងសាច់ដែកគ្រឿងជ័របាទកលៀតកង់នេះគឺនៅថ្មីស្អាតមែនតើបាទពុកម៉ែបងប្អូនបាទអត់មានពុកអត់មានច្រេះទេបាទកលៀតកង់គឺនៅស៊ីនកៅស៊ីនទាំងអស់នេះនៅកៅស៊ីនទាំងអស់បាទកៅស៊ីនទាំងអស់តែម្ដងបាទឥឡូវយើងមើលជាមួយនឹងបាតក្រោមវិញបាទពុកម៉ែបងប្អូននេះមើលជាមួយនឹងបាតក្រោមវិញបាទគឺនៅថ្មីស៊ីនតែម្ដងបាទណាសាច់ដែកផ្លាំងកូតគឺនៅកៅស៊ីនខ្ចីញញបាទអត់ទាន់មានពុកមានច្រេះចំណុចណាទេបាទនៅថ្មីស្អាតមែនតើណាពុកម៉ែបងប្អូនបាទថ្មីមែនតើស្អាតមែនតើអត់មានខូចខាតចំណុចណាទេបាទបាទអញ្ចឹងពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំឆ្លាញ់ពេញចិត្តបាទជាមួយនឹងប្រភេទឡាន Highlander សេរីឆ្នាំ2003ពណ៌ទឹកប្រាក់បាទជាប្រភេទឡានមូលឡានសំណុំ 90% បាទពុកម៉ែបងប្អូនឆ្លាញ់ពេញចិត្តអាចខលសាកសួរបានតាមរយៈលេខទូរស័ព្ទខ្ញុំបាទនៅក្នុងក្រុមនៃវីដេអូឬក៏ពុកម៉ែបងប្អូនដែលគាំទ្រតាមបណ្ដាញសង្គម YouTube តាមរយៈ Channel ខ្ញុំបាទសុកហេងកុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជាវដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ។